ហូបខ្មែរវិញក៏មានតាសតាសំរងវិញនឹងឈ្ងុយឆ្ងាញ់បន្តែខ្លាញ់អង្គមកមកជួប្រសង់ព្រៀងគ្រឿងវិញរងពេលរងមកតែរងពងត្រាសង្ហាស្ងោជ្រុងស្វាយខ្ចីត្រីទុំក៏ទុំក៏សឿងឆ្ពិនសន់ដាយត្រាយមកជួព្រះប្លុងសន្តាយជើងតាមប្រៃស្បៃរឿង